គោរពជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងមកមើលសដែកថាសដែកយើងលូតលាស់ដល់ណាហើយណាដោយសារតែយើងថែទាំមកយូរថ្ងៃហើយអញ្ចឹងថ្ងៃនេះគឺយើងមកមើលលទ្ធផលបាទនៅខាងក្រោយនេះបាទឃើញហើយនេះបងប្អូនសដែកនៅខាងក្រោយនេះសដែកយើងគិតត្រឹមថ្ងៃនេះវាមួយខែមួយខែហើយឥឡូវមើលមានបែកមេឃបែកធៀងសាខាពេញនឹងបាទហើយទ្រើងប៉ុណ្ណឹងហើយវិញមិនដឹងថាអាចជាលំនៅជំរកបានគ្រប់គ្រាន់ឬក៏យ៉ាងណាទេលើយើងចាំមើលថាដោះស្រាយតាមបញ្ហាជាក់ស្ដែងមើលវាឡើងមកឡើងផុតទ្រើងអស់ហើយបាទអូថតខាងនេះចាំងថ្ងៃមួយខែនេះលទ្ធផលមួយខែបងប្អូនអញ្ចឹងយើងធ្វើអីក៏ដោយយើងខិតខំប្រឹងប្រែងព្យាយាមទៅវាមិនខុសបំណងទេបាទនេះនេះវាមិនសូវជាល្អហើយក៏វាមិនជាយ៉ាប់ប្រហែលទេមើលទ្រើងទូចទូចចឹងមិនដឹងស៊ូទ្រើមបានទេនេះខ្ញុំខ្លាចតែផ្លែមកដួលទ្រើងនេះទៅផ្ទាំងទាំងផ្ទាំង ផ្លែដួលទ្រើងនឹងអីចំបដ ாய் នឹងធ្វើម៉េចទេនេះតែយើងធ្វើតាមលទ្ធភាពយើងមានតែទ្រើងប៉ុណ្ណឹង OK ប៉ុណ្ណឹងបានហើយ bye bye.